ពិតជាឃាតកម្មដ៏សាហាវដោយប្តីផ្ដាច់ជីវិតប្រពន្ធរហូតហើមស្អុយនៅក្នុងបន្ទប់ទើបកូនបានដឹងខេតតាកែវដោយស្ត្រីម្នាក់ត្រូវបានកូនប្រុសប្រទះឃើញដេកស្លាប់នៅលើគ្រែក្នុងផ្ទះរបស់ខ្លួនដោយមានសភាពរាងហើមស្អុយទៅហើយខណៈពេលនោះកូនរបស់ស្ត្រីរងគ្រោះក៏រត់ទៅប្រាប់ជីដូនឲ្យមកមើលនិងបង្កឲ្យមានការភ្ញាក់ផ្អើលពេញភូមិមកចោមរោមមើលតែម្ដងដោយហេតុការណ៍ខាងលើនេះបានបង្កឲ្យមានការភ្ញាក់ផ្អើលកាលាការពីថ្ងៃទី3ខែសីហាឆ្នាំ2024ចន្លោះម៉ោង10យប់នៅត្រង់ចំណុចបន្ទប់ក្នុងផ្ទះជនរងគ្រោះដែលស្ថិតនៅក្នុងភូមិស្វាយរស័យសង្កាត់បារាយក្រុងដូនកែវខេត្តតាកែវលោករៈស្នេហ៍ឯកអិនមណ្ឌលអធិការនគរបាលក្រុងដូនកែវបានប្រាប់ម្ដងថាករណីនេះក្រោមការស្រាវជ្រាវនិងការបំភ្លឺពីប្រជាពលរដ្ឋដែលរស់នៅក្បែរផ្ទះកើតហេតុក៏ដូចជាប្រជាពលរដ្ឋដែលរស់នៅក្នុងភូមិនោះគឺបង្កឡើងដោយជនសង្ស័យដែលមានឈ្មោះខុនវ៉ាន់ថងភេទប្រុសអាយុ31ឆ្នាំត្រូវជាប្តីរបស់ស្ត្រីរងគ្រោះដោយបានធ្វើសកម្មភាពដែលយកខ្នើយសង្កត់ទៅលើមុខជនរងគ្រោះនិងកាច់បំបាក់កបណ្ដាលស្លាប់នៅនឹងកន្លែងកើតហេតុស្ត្រីរងគ្រោះមានឈ្មោះខែម៉ាចអាយុ32ឆ្នាំជាកម្មការនីរោងចក្រដែលរស់នៅភូមិឃុំកើតហេតុខាងលើនិងមានកូនប្រុសម្នាក់បាទតាមសម្ដីប្រជាពលរដ្ឋដែលរស់នៅក្បែរផ្ទះស្ត្រីជនរងគ្រោះបានប្រាប់អសារពមមានយើងខ្ញុំដឹងថាស្ត្រីរងគ្រោះគឺត្រូវបានជន់ដីដល់ជាប្តីចាក់និងកាច់កសម្លាប់ទាំងយប់នៅថ្ងៃទី2ខែសីហាឆ្នាំ2024ចន្លោះម៉ោង9ទៅម៉ោង10យប់នៅពេលស្ត្រីរងគ្រោះត្រឡប់មកពីធ្វើការរោងចក្រវិញរៀបចំងូតទឹកហើយប្រជាពលរដ្ឋបានបន្តប្រាប់ឲ្យដឹងទៀតថាលោកព្រឹកឡើងមុនមានការភ្ញាក់ផ្អើលជន់ដៃដល់ជាប្តីបានយកថ្នាំទៅបាញ់ស្រូវជាធម្មតាដោយអត់មានរឿងអ្វីកើតឡើងអញ្ចឹងពេលនោះម៉ែក្មេកជន់ដៃដល់បានសួរថាម៉េចបានជាប្រពន្ធឯងមិនមកបន្តមកជន់ដៃដល់បានឆ្លើយថាទៅធ្វើការបាត់ហើយរហូតដល់ម៉ោងកើតហេតុកូនប្រុសរបស់ស្ត្រីរងគ្រោះដែលមានឈ្មោះខុនមន់អាយុ10ឆ្នាំបានចូលក្នុងផ្ទះបើកទ្វារបន្ទប់ក៏ស្រាប់តែឃើញសម្ដាយមុខហើមដេកដណ្ដប់ភួយនៅលើគ្រែលែងស្គាល់មុខម្ដាយក៏រត់ទៅប្រាប់ជីដូនឲ្យមកមើលទើបដឹងថាជាកូនស្រីបានស្លាប់បាត់ទៅហើយក៏មានការប្អូញឆោឡោនិងភ្ញាក់ផ្អើលឡើងតែម្ដងហើយបើតាមសាស័យបានបញ្ជាក់ថាជនដៃដល់ជាប្តីរូបនេះមិនបានជួយធ្វើការងាររកស៊ីអីទេហើយជាមនុស្សប្រើប្រាស់គ្រឿងញៀនរករឿងស្ត្រីជាប្រពន្ធរាល់ថ្ងៃមិនដែលខានឡើយបន្ទាប់ពីធ្វើសកម្មភាពរួចជនសង្ស័យបានគេចខ្លួនបាត់បើតាមការធ្វើកសោបវិច័យរបស់នគរបាលបានប្រាប់បានដឹងថាជនដៃដល់បានវាយឲ្យស្ត្រីជាប្រពន្ធឲ្យសន្លប់រួចលើកដាក់លើគ្រែដេកនិងយកកំបិតចាក់ដើមទ្រូងរួចមូលបំបាក់កតែម្ដងក្រោយពីនិតសាសពរួចក៏ប្រគល់ឲ្យក្រុមគ្រួសារធ្វើបន្តតាមប្រពៃណីចំណាយឲ្យជន់ដាច់ដល់ត្រូវបានសមត្ថកិច្ចកំពុងធ្វើការស្រាវជ្រាវដើម្បីចាប់ខ្លួនយកមកផ្ដន់ទាទោសទៅតាមផ្លូវច្បាប់ឲ្យខានតែបាន